ជាអ្នកដឹកនាំនៃធម្មនុញ្ញអាស៊ានក្នុងទូនីតិអាស៊ានជួយដោះស្រាយវិបត្តិសមាជិករបស់ខ្លួននិងគោលការណ៍លើកជ្រោងលទ្ធិប្រជាធិបតេយ្យសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានគឺជាអង្គការតំបន់មួយត្រូវបានបង្កើតឡើងនៅឆ្នាំ1977ក្នុងការប្រទីនប្រទុំគ្នារវាងប្លុកសេរីនិងប្លុកកុម្មុយនីស្តការសម័យនោះបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនដែលជារដ្ឋទើបទទួលបានឯករាជ្យដូចជាហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីនិងថៃជាដើមជាអ្នកស្ថាបនិកអង្គការតំបន់មួយនេះតែក្រោយសង្គ្រាមត្រជាក់បិទបញ្ចប់នៅឆ្នាំ 1989គឺជាឆ្នាំដែលសហភាពសូវៀតមេខ្លោងកុម្មុយនីសដួលរលំ គឺបណ្ដាប្រទេស 5 ទៀតក៏សម្រេចមករួមរស់ក្នុងសមាគមអាស៊ាន បច្ចុប្បន្នអាស៊ានមាន 10 ប្រទេសគឺមានហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីថៃប្រ៊ុយណេវៀតណាមឡាវភូមានិងកម្ពុជាមានតែប្រទេសប្រ៊ុយណេមួយគត់ចូលសមាជិកអាស៊ានមុនគេគឺនៅឆ្នាំ 1984ប្រទេសទាំងដប់នេះត្រូវជ្រកក្រមច្បាប់របស់ខ្លួនគឺធម្មនុញ្ញអាស៊ានដែលមាន 55 មាត្រាខាងក្រោមនេះគឺជាខ្លឹមសារនៃមាត្រាមួយចំនួន នៃធម្មនុញ្ញអាស៊ានដែលបានអនុម័តជាថ្មីម្ដងទៀតដោយប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលទាំង 10 ប្រទេសដែលមានដូចតទៅមាត្រា 2 អំពីគោលការណ៍នៃសមាគមអាស៊ានអាស៊ាននិងរដ្ឋសមាជិកត្រូវអនុវត្តឲ្យស្របតាមគោលការណ៍ដូចខាងក្រោមនេះ 1 គោរពឯករាជ្យភាពអធិបតេយ្យភាពបូរណភាពទឹកដីនិងអត្តសញ្ញាណជាតិនៃរដ្ឋសមាជិកអាស៊ានទាំងអស់ 2 ចូលរួមការបដិញ្ញាចិត្តនិងការទទួលខុសត្រូវរួមគ្នាក្នុងការលើកកម្ពស់សន្តិភាពសន្តិសុខនិងវិបលភាពក្នុងតំបន់ទី 3 បដិសេធនៅអំពើឈ្លានពាននិងការគំរាមកំហែងឬការប្រើប្រាស់កម្លាំងឬសកម្មភាពទាំងឡាយណាក្នុងលក្ខណៈដែលមិនស្របតាមច្បាប់អន្តរជាតិទី 4 ប្រកាន់យកដំណោះស្រាយជម្លោះដោយសន្តិវិធីទី 5 មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនៃរដ្ឋសមាជិកអាស៊ាន ទី 6 គោរពសិទ្ធិរបស់រដ្ឋសមាជិកនីមួយៗក្នុងការដឹកនាំអធិភាពជាតិរបស់ខ្លួនដោយពុំមានការជ្រៀតជ្រែកពីខាងក្រៅការធ្វើវិធានសាសនានិងការបង្ខិតបង្ខំទី 7 លើកកម្ពស់ការពិគ្រោះយោបល់លើបញ្ហាធ្ងន់ធ្ងរទាំងឡាយដែលមានឥទ្ធិពលប៉ះពាល់ដល់ផលប្រយោជន៍រួមរបស់អាស៊ានទី 8 ប្រកាន់ភ្ជាប់នូវនីតិរដ្ឋអភិបាលកិច្ចល្អគោលការណ៍ប្រជាធិបតេយ្យ និងរដ្ឋាភិបាលអាស្រ័យដោយរដ្ឋធម្មនុញ្ញ ទី 9 សេរីភាពជាមូលដ្ឋានលើកស្ទួយនឹងការការពារសិទ្ធិមនុស្សនិងលើកកម្ពស់យុត្តិធម៌សង្គម ទី 10 គោរពលើកដំកើងធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិរួមទាំងច្បាប់មនុស្សធម៌អន្តរជាតិនានា ដែលរដ្ឋសមាជិកអាស៊ានទាំងអស់បានយល់ព្រម ទី 11 មិនចូលរួមក្នុងគោលនយោបាយ ឬសកម្មភាពណាមួយដែលរួមមានការដាក់ឲ្យប្រើប្រាស់នៅទឹកដីរបស់ខ្លួនឲ្យរដ្ឋសមាជិកអាស៊ានឬរដ្ឋមិនមែនជាសមាជិកអាស៊ានឬឲ្យតួអង្គដទៃទៀតដែលពុំមែនជារដ្ឋគំរាមកំហែងដល់អធិបតេយ្យភាពបូរណភាពទឹកដីឬស្ថិតក្នុងស្ថានភាពឬស្ថិរភាពសេដ្ឋកិច្ចនិងនយោបាយរបស់រដ្ឋសមាជិកអាស៊ានទី 12 គោរពវប្បធម៌ផ្សេងៗគ្នាភាសានិងសាសនារបស់ប្រជាជនអាស៊ានដោយសង្កត់ធ្ងន់ទៅលើតម្លៃរួមក្នុងស្មារតីភាពឯកភាពក្នុងពហុភាពទី 13 ភាពជាស្នូលរបស់អាស៊ានក្នុងទំនាក់ទំនងនយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌ក្រៅតំបន់ដោយរក្សាការចូលរួមដ៏សកម្មការសម្លឹងមើលឆ្ពោះទៅខាងក្រៅភាពរួមបញ្ចូលគ្នានិងភាពមិនរើសអើងទី 14 ប្រកាន់ភ្ជាប់នូវវិធានពាណិជ្ជកម្មពហុភាគីនិងរបបផ្អែកលើមូលដ្ឋានច្បាប់របស់អាស៊ានដើម្បីអនុវត្តប្រកបដោយប្រសិទ្ធភាពនូវកិច្ចខិតខំប្រឹងប្រែងផ្នែកសេដ្ឋកិច្ចនិងកាត់បន្ថយជីវវិជ្ជមានឆ្ពោះទៅលុបបំបាត់ទាំងស្រុងសម្រាប់សមហរណកម្មសេដ្ឋកិច្ចតំបន់និងសេដ្ឋកិច្ចទីផ្សារចំពោះមាត្រា 2 នៃធម្មនុញ្ញអាស៊ាននេះគឺជាទស្សនៈនៃគោលដៅរួមរបស់សមាគមអាស៊ានដែលបានចែងនិងអនុម័តដូចនេះ
ក្នុងស្ថានភាពបច្ចុប្បន្នដែលប្រទេសភូមាកំពុងតែធ្លាក់ក្នុងវិបត្តិធ្ងន់ធ្ងរផ្ទៃក្នុងខ្លួនឯងដោយសារតែសង្គ្រាមស៊ីវិលហើយក៏ដោយសារតែការកើតមាននៃការធ្វើរដ្ឋប្រហាររបស់ពួកយោធានៅថ្ងៃទី1កុម្ភៈមកនោះគឺសមាគមអាស៊ានកំពុងតែធ្វើដំណើរទៅរកការមិនចុះសម្រុងគ្នាលើគោលការណ៍មួយចំនួននៃសមាគមអាស៊ានដែលស្ថិតនៅក្រោមធម្មនុញ្ញរបស់អង្គការតំបន់មួយនេះមាត្រា 7ពីការប្រឹក្សាយោបល់និងកងសង្ស៊ីស1ជាគោលការណ៍គ្រឹះរដ្ឋសេចក្តីសម្រេចរបស់អាស៊ានត្រូវឈលលើមូលដ្ឋាននៃការប្រឹក្សាយោបល់និងកងសង្ស៊ីស2ក្នុងករណីដែលมันមានកងសង្ស៊ីគឺកិច្ចប្រជុំកម្ពុជាអាស៊ានអាចនឹងធ្វើការសម្រេចអំពីរបៀបនៃការធ្វើសេចក្តីសម្រេចជាក់លាក់មួយ3សេចក្តីសម្រេចដែលមានចែងក្នុងកថាខណ្ឌ1និង2នៃមាត្រានេះมันធ្វើឲ្យប៉ះពាល់ដល់វិធីសាស្ត្រ ធ្វើសេចក្តីសម្រេចនានារបស់អាស៊ានដោយមានកំណត់នៅក្នុងលិខិតតុបកកតិយុត្តពាក់ព័ន្ធរបស់អាស៊ានដទៃទៀត4ក្នុងករណីមានការរំលោភធ្ងន់ធ្ងរការប្រព្រឹត្តផ្ទុយទៅនឹងធម្មនុញ្ញនេះសេចក្តីសម្រេចនេះត្រូវដាក់ជូនកិច្ចប្រជុំកម្ពុជាអាស៊ានចំពោះមាត្រា22គឺនិយាយអំពីគោលការណ៍ទូទៅនៃធម្មនុញ្ញអាស៊ាននិងចក្ខុវិស័យនៃសមាគមអាស៊ាន គឺ1រដ្ឋសមាជិកអាស៊ានត្រូវខិតខំប្រឹងប្រែងដោះស្រាយចំនួនទាំងឡាយដោយសន្តិវិធីឲ្យទាន់ពេលវេលាតាមរយៈកិច្ចសន្ទនាការប្រយុទ្ធបលនិងការចរចា2អាស៊ានត្រូវរក្សានិងបង្កើតយន្តការដោះស្រាយចំនួនលើវិបត្តិលើគ្រប់វិស័យនៃកិច្ចសហប្រតិបត្តិការរបស់ខ្លួនចំពោះមេត្រា21អំពីអន្តរការីការផ្សះផ្សានិងការនាំទៅរកការសម្រុះសម្រួល មួយរដ្ឋសមាជិកដែលជាភាគីនៃចំនួនអាចព្រមព្រៀងគ្នានៅពេលណាមួយក្នុងការស្វែងរកមធ្យោបាយដោះស្រាយវិវាទតាមរយៈអន្តរការីការផ្សះផ្សាឬការសម្រុះសម្រួលក្នុងពេលវេលាជាក់លាក់ដែលបានព្រមព្រៀងគ្នាពីរភាគីក្នុងចំនួនអាចស្នើសុំប្រធានអាស៊ានឬអគ្គលេខាធិការអាស៊ានក្នុងទូនីតិជាមន្ត្រីផ្លូវការដើម្បីផ្តល់អន្តរការីការផ្សះផ្សាឬការនាំសម្រុះសម្រួល ចំពោះមាត្រា24និយាយអំពីយន្តការដោះស្រាយចំនួនក្នុងលិខិតតុបកកពិសេសរដ្ឋចំនួនដែលតាក់ទងនឹងលិខិតតុបកកពិសេសរបស់អាស៊ានត្រូវដោះស្រាយតាមរយៈយន្តការនិងនីតិវិធីដែលមានចែងក្នុងលិខិតតុបកកទាំងនោះពីរចំពោះចំនួនដែលមិនពាក់ព័ន្ធនឹងការបកស្រាយឬការអនុវត្តតាមលិខិតតុបកកអាស៊ាននាមួយនោះត្រូវដោះស្រាយដោយសន្តិវិធី ដោយអនុលោមតាមសន្ធិសញ្ញាស្ដីពីមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍និងវិធានការនៃនីតិវិធីរបស់សន្ធិសញ្ញានេះ3ប្រសិនបើมันមានបញ្ញត្តិផ្សេងៗពីនេះទេចំនួនដែលពាក់ព័ន្ធនឹងការបកស្រាយឬការអនុវត្តកិច្ចព្រមព្រៀងសេដ្ឋកិច្ចអាស៊ានត្រូវដោះស្រាយទៅតាមវិធីសាអាស៊ានស្ដីពីយន្តការពង្រឹងការដោះស្រាយចំនួន ប្រសិនបើពុំមានការបញ្ញត្តិផ្ទុយពីនេះយន្តការដោះស្រាយចំនួនសំស្របដែលរួមទាំងមជ្ឈត្តវិនិច្ឆ័យនឹងត្រូវបង្កើតឡើងសម្រាប់ចំនួនដែលពាក់ព័ន្ធដល់ការបកស្រាយឬការអនុវត្តធម្មនុញ្ញនេះនិងលិខិតតុបកកអាស៊ានដទៃទៀតមាត្រា26អំពីចំនួនដែលមិនអាចដោះស្រាយបាន ក្នុងករណីចំនួននៅតែពុំអាចដោះស្រាយបានបន្ទាប់ពីបានអនុវត្តតាមបទបញ្ញត្តិដែលមានចែងក្នុងបញ្ញត្តិខាងលើនៃចម្ពោះនេះចំនួននោះត្រូវដាក់ជូនកិច្ចប្រជុំកម្ពុជាអាស៊ានដើម្បីធ្វើសេចក្តីសម្រេចចំពោះមាត្រា31វិញអំពីប្រធានរបស់អាស៊ានមួយប្រធានរបស់អាស៊ានត្រូវប្តូរវេនជារៀងរាល់ឆ្នាំតាមលំដាប់អសនៃឈ្មោះជាភាសាអង់គ្លេសរបស់រដ្ឋសមាជិក 2សម្រាប់រយៈពេលមួយឆ្នាំអាស៊ានត្រូវមានប្រធានតែមួយរដ្ឋសមាជិកដែលទទួលឋានៈជាប្រធានអាស៊ានក្នុងឆ្នាំនោះត្រូវធ្វើជាប្រធាននៃវេទិកាដូចជាកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធវេទិកាក្រុមប្រឹក្សាសម្រុះសម្រួលអាស៊ានវេទិកាក្រុមប្រឹក្សាសហគមន៍អាស៊ានទាំង 3 វេទិកាអង្គភាពថ្នាក់រដ្ឋមន្ត្រីជំនាញផ្នែកពាក់ព័ន្ធរបស់អាស៊ាននិងឥណ្ឌំមន្ត្រីតាមការសម្របនិងគណៈកម្មាធិការតំណាងអចិន្ត្រៃយ៍របស់អាស៊ាននិងមាត្រា32នៅវិញក៏និយាយអំពីទូនីតិរបស់ប្រធានអាស៊ានប្រចាំឆ្នាំផងដែរ
រដ្ឋសមាជិកដែលទទួលធ្វើជាប្រធានរបស់អាស៊ានត្រូវមានភារកិច្ចដូចនេះទី1លើកស្ទួយយ៉ាងសកម្មនិងធ្វើឲ្យប្រសើរឡើងនូវផលប្រយោជន៍និងសុខុមាលភាពរបស់អាស៊ានរួមទាំងការខិតខំប្រឹងប្រែងកសាងសហគមន៍អាស៊ានតាមរយៈការផ្ដួចផ្ដើមគោលនយោបាយការសម្របសម្រួលកងសង្ស៊ីនិងសហប្រតិបត្តិការ 2. ធានាភាពជាស្នូលរបស់អាស៊ានបីធានាការឆ្លើយប្រកបដោយប្រសិទ្ធភាពនិងទាន់ពេលចំពោះបញ្ហាបន្ទាន់ឬសភាពការដែលមានវិបត្តិប៉ះពាល់ដល់អាស៊ានរួមទាំងការផ្ដល់ការជួយសម្រុះសម្រួលនិងការរៀបចំផ្សេងៗទៀតដើម្បីដោះស្រាយជាបន្ទាន់នៅបញ្ហាទាំងនេះ 4. តំណាងឲ្យអាស៊ានក្នុងការពង្រឹងនិងជំរុញទំនាក់ទំនងជិតស្និទ្ធជាមួយដៃគូក្រៅតំបន់និងទី 5 អនុវត្តនៅកិច្ចការនិងភារកិច្ចដទៃទៀតតាមអាណត្តិដែលទទួលបានដោយយោងតាមការធ្វើអត្ថាធិប្បាយខាងលើនេះមានការកត់សម្គាល់ដូចខាងក្រោមនេះរដ្ឋមន្ត្រីការបរទេសអាស៊ានគឺជាយន្តការនៃការសម្របសម្រួលផ្ទៃក្នុងអាស៊ានគឺមានដូចនៅមាត្រា 8 យន្តការនៃការដោះស្រាយឬក៏សម្រាប់សម្រួលនេះរាល់ការមិនចោះសម្រងគ្នាត្រូវដោះស្រាយបន្ទាន់តាមរយៈនីការប្រជុំរដ្ឋមន្ត្រីការបរទេសនៃសមាគមអាស៊ានចំពោះការខ្វែងគំនិតគ្នាឬក៏មិនអាចដោះស្រាយបាននៅចំពោះមុខរបស់កិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ាននោះគឺត្រូវបញ្ជូនការខ្វែងគំនិតគ្នានោះចូលទៅកិច្ចប្រជុំកម្ពុជាអាស៊ាន ឬគេហៅថាកិច្ចប្រជុំថ្នាក់ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលក្នុងន័យនេះបើគ្មានមតិកងសង្ស៊ីទេនោះដូចមាននៅក្នុងមាត្រា 20គឺត្រូវស្វែងរកមតិមួយជាក់លាក់គឺការចេញសេចក្តីសម្រេចដោយជាក់លាក់ដែលការចេញពីកិច្ចប្រជុំកម្ពុជារបស់មេរណមអាស៊ានចំពោះគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងវិញនោះ គឺសមាជិកអាស៊ានក៏អាចបំពេញតួនាទីរបស់ខ្លួនបានផងដែរដោយទុកចោលប្រយោគឬស្មារតីចំណុចនេះគឺស្វែងទៅរកប្រយោគមួយដែលនិយាយអំពីការលើកស្ទួយលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលអភិបាលកិច្ចការគោរពសិទ្ធិមនុស្សនិងសន្តិសុខស្ថិរភាពតំបន់មានន័យថាសមាជិករបស់សមាគមអាស៊ានត្រូវតែរួមរស់ជាមួយគ្នាដោយឈរលើគោលការណ៍នៃការ ធ្វើឲ្យតំបន់មានស្ថិរភាពមានសន្តិសុខនិងមានការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យរឹងមាំមួយក្នុងន័យនេះទៀតប្រទេសមួយពុំអាចខ្លាយទៅជាឧបសគ្គនៃការអភិវឌ្ឍការកសាងកម្លាំងស្ថិរភាពសេដ្ឋកិច្ចរបស់អាស៊ានបាននោះទេក្នុងន័យនេះទៀតបើផ្អែកតាមមាត្រា 20 ប្រធានអាស៊ានមានភារកិច្ចចម្បងក្នុងការសម្រុះសម្រួលរាល់គ្រប់វេទិកានិងចំនួននៅក្នុងសមាគមអាស៊ានប៉ុន្តែរាល់ការខ្វែងគំនិតគ្នាដែលមិនអាចដោះស្រាយបានគឺត្រូវតែទៅឆ្លងកិច្ចប្រជុំកម្ពុជាអាស៊ានដូចចំណុច 2 នៃមាត្រា 20បានចែងថាក្នុងករណីដែលមិនមានកងសង្ស៊ីគឺកិច្ចប្រជុំកម្ពុជាអាស៊ាននឹងធ្វើការសម្រេចអំពីរបៀបនៃការធ្វើសេចក្តីសម្រេចជាក់លាក់មួយ យោងតាមស្មារតីនៃការបកស្រាយដូចនេះតំណងបញ្ហាប្រទេសភូមាទៅថ្ងៃខាងមុខពុំអាចរកសម្លេងកងសង្ស៊ីបាននោះទេគឺអាស្រ័យទៅលើឆន្ទៈរបស់មេរណមកម្ពុជារបស់អាស៊ានតែប៉ុណ្ណោះករណីប្រទេសភូមានេះដូចដឹងហើយថាសូម្បីតែប្រទេសចិនដែលមានឥទ្ធិពលខ្លាំងនៅក្នុងតំបន់ខំដើរតួនាទីសម្រាប់សម្រួលទាញប្រទេសភូមាឲ្យចូលរួមប្រជុំជាមួយនឹង អាស៊ានបូកចិនដែលប្រព្រឹត្តទៅកាលពីថ្ងៃទី20ពីវិច្ឆិកាក៏សំណើរបស់ចិនត្រូវបានប្រទេសម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងប្រ៊ុយណេមិនឯកភាពតាមនោះទេដែលទីបំផុតកិច្ចប្រជុំនោះប្រព្រឹត្តទៅរហូតដល់ទៅមានប្រធានាធិបតីចិនស៊ីជីងភីងចូលរួមប្រជុំផងដែរក៏ពុំមានវត្តមានមេដឹកនាំយោធាអដាមស្នេហ៍មានអងឡាំងមកចូលរួមប្រជុំនោះទេ ក្នុងន័យនេះគឺទួលនីតិប្រធានអាស៊ានតំណងនឹងខ្លាយជាទួលនីតិសកម្មក្នុងការសម្រុះសម្រួលនិងបង្ហាញភាពវៃឆ្លាតនៃការដើរទួលនីតិសម្រុះសម្រួលធ្វើយ៉ាងណាឲ្យមានសម្លេងរងមាំមួយចេញពីមេរណមអាស៊ានគឺអាចយកបានមានអង្គឡើងចូលកិច្ចប្រជុំកម្ពុជាវិញប៉ុន្តែយ៉ាងណាតំណងនៅតែពិបាក ដោយសារតែគោលការណ៍5ចំណុចរបស់អាស៊ានដែលបានដាក់ចុះកាលពីថ្ងៃទី24មេសានោះតម្រូវឲ្យភូមិមេអនុវត្តតាមហើយបែរជាពួកយោធាភូមិមេអនុវត្តមិនបាននោះឬក៏មិនអនុវត្តនោះតំណងតំណាងចងខ្ពស់របស់ប្រទេសភូមិមេរូបនេះមិនអាចមានវត្តមាននៅលើវេទិការបស់អាស៊ានឬក៏វត្តមាននៃវេទិការអាស៊ានជាមួយនឹងបណ្ដាប្រទេសដៃគូនោះទេ
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info